ទស្សនកិច្ចនគជិទីគោរពជាបន្តទៅទីនេះសូមបងប្អូនអរំមើលទៅទូរជ្រាបអំពីបទវិភាគអន្តរជាតិថ្មីមួយដែលចោទជាសំណួរថា ចិនមហាយេអៃកាទស្សនកិច្ចជាការបំភ្នះក្រោយពីសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងអូស្ត្រាលីបានប្រកាសអំពីការបង្កើតសម្បត្តិភាពយោធាត្រីភិកីថ្មីមួយកាលពីថ្ងៃពុតិ15ខែកញ្ញាកន្លងទៅគឺមានសំណួរមួយត្រូវបានចោទសួរឡើងនោះគឺថាតើបកសម្ព័ន្ធឬសម្ព័ន្ធភាពចតភិកីខ្វាថ្មីមួយទៀតដែលដឹកនាំដោយចិនហើយមានអ៊ីរ៉ង់ប៉ាគីស្ថាននិងរុស្ស៊ីជាសមាជិក អាចនឹងត្រូវបានបង្កើតឡើងដែរឬក៏យ៉ាងណាដូច្នេះដើម្បីតទៅទូរជ្រាបកាន់តែលំអិតអំពីប័ណ្ណវិទ្យាអន្តរជាតិថ្មីមួយនេះជាបន្តសូមអោះលោកអ្នកនាងទស្សនានិងស្ដាប់សេចក្តីអេរីកាដូចតទៅក្រៅសហតតំរិចចក្រភពអង់គ្លេសនិងអូស្ត្រាលីបានប្រកាសពីការបង្កើតសម្ព័ន្ធភាពយោធាត្រីភាគីថ្មីមួយមានឈ្មោះថា AUKUS ឬ AUUK ឬ US កាលពីថ្ងៃពុតិទី15ខែកញ្ញាកន្លងទៅនេះមានសំណួរមួយត្រូវបានចោទសួរឡើងនោះគឺថាតើបកសម្ពន្ធឬសម្ព័ន្ធភាពចតុភិគីខ្វាតថ្មីមួយផ្សេងទៀតដឹកនាំដោយចិនហើយមានអ៊ីរ៉ង់ប៉ាគីស្ថាននិងរុស្ស៊ីជាសមាជិកអាចនឹងត្រូវបានបង្កើតឡើងដែរឬក៏យ៉ាងណាការចោទសួរនៅសំណួរខាងលើមិនមែនជារឿងចៃដន្យឡើយតែវាកើតឡើងនៅចំពេលអ៊ីរ៉ង់បានស្នើសុំចូលជាសមាជិកអង្គការ សហប្រតបត្តិការស inghai hakatha SCO ខណៈប្រទេសចំនួន4រួមមានចិនរុស្ស៊ីប៉ាគីស្ថាននិងអ៊ីរ៉ង់បានយល់ព្រមរួមដៃគ្នាដោះស្រាយបញ្ហាអាហ្វហ្គានីស្ថានហើយការធ្វើសម្មុយុទ្ធកងតបជើងទឹករវាងរុស្ស៊ីចិននិងអ៊ីរ៉ង់កាលពីពេលថ្មីថ្មីនេះអាចយកមកធ្វើជាតក្ក័យកលនៃការវិបត្តិភូមិសាស្ត្រដែលជំរុញឲ្យមានការចោទសួរពីលទ្ធភាពដែលចិនអាចនឹងបង្កើតបក្សសម្ព័ន្ធមួយដើម្បីទប់ តុលនឹងសហតិតដំណេចចិនសពថ្ងៃមានទំនាក់តំណងយ៉ាងរឹងមាំជាមួយប៉ាគីស្ថាននិងស្ឥតប្រមូតខ្លាំងជាមួយរុស្ស៊ីរួមទាំងអ៊ីរ៉ង់បន្ទាប់ពីប្រទេសទាំងពីរនេះ ជាប់តនកម្មរបស់សហរដ្ឋអាមេរិកប៉ុន្តែបើធៀបទៅនឹងសហរដ្ឋអាមេរិកមានការប៉ិតមួយដែលគេមិនអាចប្រតែងបាននោះគឺចិនមានសម្ព័ន្ធអនុម័តគួរឲ្យជឿទុកចិត្តតែទួចបំផុតហើយក្នុងនោះទៀតសោតមានតែកម្ពុជាទេដែលត្រូវបានគេមើលឃើញថាមាននយោបាយការបរទេសគ្រប់ត្រួតចិនបើកចំហខ្លាំងជាងគេនៅលើឆាកអន្តរជាតិយឹងអាចនឹងចាប់ផ្ដើមនិយាយមុនគេពីតំណែងរវាងចិននិងរុស្ស៊ីចិននិងរុស្ស៊ីត្រូវបានក្រុមនយោបាយ វិភាកមើលឃើញថាអាចរត់រោកគ្នាដោយសព្វថ្ងៃដោយសារតែពួកគេត្រូវប្រឈមមុខនឹងគូប្រជែងរួមគ្នាគឺសហតរិដ្ឋនិគមនិងលោកខាងលិចដែលកំពុងដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រឆាំងនឹងទីក្រុងមូស្គូទណ្ឌកម្មនេះឯងដែលជំរុញឲ្យរុស្ស៊ីបោះបដិរអកចិនមើលមួយភ្លែតចិននិងរុស្ស៊ីមានទំនាក់ទំនងផ្អែមល្ហែមនឹងគ្នាតែនៅពីក្រោយភាពផ្អែមល្ហែមនេះប្រទេសទាំងពីរនៅតែមើលគ្នាដោយការប្រុងប្រយ័ត្នដដែលពាក់ព័ន្ធនឹងបញ្ហា មួយចំនួនជាពិសេសរុស្ស៊ីមិនសូវពេញចិត្តនិងបារម្ភការកាន់ឡើងនៃអធិបតេយ្យតាមរយៈគំរងសេដ្ឋកិច្ចនានានៅក្នុងតំបន់ចុងបូពានៃប្រទេសរុស្ស៊ី ដំបន់អតិចនិងដំបន់អាស៊ីកណ្ដាលដែលទីក្រុងមូស្គូចាត់ទុកថាជាដែនអំណាចរបស់ខ្លួនទាំងចិននិងរុស្ស៊ីមិនដែលបង្ហាញចំហរគាំទ្រគ្នាទៅវិញទៅមកដោយត្រង់ត្រង់នោះទេលើបញ្ហាដំបន់ក្រីមៀឬកោសមុទ្រចិនខាងត្បូងចិនក៏មិនសូវជាសប្បាយចិត្តនឹងរុស្ស៊ីប៉ុន្មានដែរនៅពេលនិយាយដល់រឿងរុស្ស៊ីនៅតែបន្តលក់អាវុធឲ្យឥណ្ឌាដែលកំពុងមានចំនួនប្រមដែនជាមួយខ្លួនហើយមានចេតនាលក់មីស៊ីល ប bon bon ្រម៉ូសឲ្យទៅហ្វីលីពីនដែលកំពុងមានចំនួនដែនទឹកជាមួយចិននៅឯតំបន់សមុទ្រចិនខាងត្បូងចំណែកឯរុស្ស៊ីក៏កំពុងប្រឹងបារម្ភផងដែរចំពោះកម្រងរបស់ក្រុមហ៊ុនចិនក្នុងការអភិវឌ្ឍប្រតិចិត្រអ៊ីស្តង់ប៊ុលជាមួយតូគីដែរអាចនឹងជួយបង្កើនវត្តមានណាតូនៅក្នុងតំបន់សមុទ្រខ្មៅនៅពេលអនាគតនិយាយពីតំណែងរវាងប៉ាគីស្ថាននិងចិនត្រូវបានគេហៅថាជាតំណែងបងប្អូនដាច់ខタイបតែព្រមពេ ជាមួយគ្នាអ្នកនយោបាយប៉ាគីស្ថាននៅតែមានភាពស្เตាក់ស្ទើរព្រោះមិនចង់បង្ខៃលឺចិនទាំងស្រុងពេកដូច្នេះហើយទើបមួយរយៈពេលចុងក្រោយនេះប៉ាគីស្ថានហាក់ដូចជាមានទំនោរចង់ស្ដារទំនាក់ទំនងឡើងវិញជាមួយឥណ្ឌាដែលត្រូវបានក្រុមអ្នកជំនាញខ្លះបញ្យល់ថាជាការព្យាយាមមួយរបស់ប៉ាគីស្ថានក្នុងការកសាងទំនាក់ទំនងឡើងវិញជាមួយសហត្រតសម្រេចតាមរយៈឥណ្ឌាដល់ Like អ៊ីរ៉ង់វិញកាន់តែអន្តរជាតិនិងរុស្ស៊ីនិង ចិនទៅទៀតតបតថាប្រទេសទាំងពីរនេះមិនបានលក់អាវុធឲ្យអ៊ីរ៉ង់នោះទេទូម្បីជាដំណកម្មលក់អាវុធឲ្យអ៊ីរ៉ង់របស់អង្គការសហប្រជាជាតិអស់សុពលភាពកាលពីឆ្នាំ2020ក៏ដោយដោយសារតែប៉េកាំងនិងមូស្គូមិនចង់ប្រឈមមុខជាមួយសហត្រតអម្រិត មកពីបែបនេះឯងទៅអ្នកខ្លះហៅចិនថាជីមហាយេអាយកោដោយមិនសូវមានសម្ព័ន្ធមិត្តដែលគួរឲ្យជឿទុកចិត្តបានដូចជាសហរដ្ឋអាមេរិកតែពិតមែនទៅការយល់ឃើញបែបនេះក៏មិនត្រឹមត្រូវទាំងស្រុងនោះដែរតបិតការបង្កើតសម្ព័ន្ធភាពឬបកសម្ព័ន្ធយោធាណាមួយមិនមែនជានយោបាយអธิព្ភរបស់ចិនឡើយ ចាប់តាំងតែពីទស្សវត្សឆ្នាំ1980មកគឺចិនខ្លួនឯងបានប្រកាសយកជាផ្លកានិគោលនយោបាយមិនចង់បកសម្ពន្ធហើយក្រមបញ្ញវន្តផ្នែកទំនាក់ទំនងអន្តរជាតិរបស់ចិនភាកច្រានយល់ថាការដើរតាមនយោបាយបែបនេះវាជារឿងត្រឹមត្រូវព្រោះវាអាចឲចិនអាចបាត់បានគ្រប់កលៈទេសៈមានឯករាជ្យភាពនិងអាចការលើខ្លួនឯង មិនតែប៉ុណ្ណោះពួកគេតែងតែចោតសួរទៀតផងថាតើបង្កើតសម្ព័ន្ធភាពជាមួយបណ្ដាប្រទេសដូចជារុស្ស៊ីឬអ៊ីរ៉ង់នឹងធ្វើឲ្យចិនចំណេញឬខាតទាំងចុងខាតទាំងដើមជាឧទាហរណ៍ប្រសិនបើចិនបង្កើតសម្ព័ន្ធយោធាជាមួយអ៊ីរ៉ង់នោះចិននឹងត្រូវប្រឈមមុខនឹងការជំទាស់ពីបណ្ដាប្រទេសអារ៉ាប់ជាច្រើនដែលមិនត្រូវជាមួយអ៊ីរ៉ង់ហើយបើចិនបង្កើតសម្ព័ន្ធភាពជាមួយរុស្ស៊ីវិញនោះនឹងធ្វើឲ្យខូចប្រយោជន៍របស់ចិនជាមួយ អឺរ៉ុបជាពិសេសសហភាពអឺរ៉ុបតែម្ដងលុបពេលនេះទៅទៀតច័ន្ទខ្លួនឯងតាំងតែឫគុនអាមេរិកជារឿយៗថាបានគំរាមកំហែងដល់សន្តិភាពពិភពលោកតាមរយៈការបង្កើតសម្ព័ន្ធភាពដើម្បីប្រឆាំងនឹងផលប្រយោជន៍ប្រទេសដទៃឬអាចនិយាយម្យ៉ាងទៀត ចិនប្រឆ័យជាតិនឹងយកគំរូតាមអាមេរិកទៅបង្កើតបកស្ ম্প ពណ៌នាំមួយប្រឆាំងអាមេរិកវិញទេ។នយោបាយបែបនេះមិនមែនមានន័យថាចង់មិនចង់មានសម្ព័ន្ធមិត្តនោះដែរតែយុទ្ធសាស្ត្រដែលចិនប្រើខុសគ្នាពីអាមេរិកនៅក្នុងគំនិតឋានៈដឹកនាំចិនចាប់តាំងពីលោកតេងស៊ីពីងមកតែងតែឲ្យដំลายលើការពង្រឹងសមត្ថភាពខ្លួនឯងឬធ្វើឲ្យខ្លួនឯងខ្លាំងនឹងរងមមជាមុនសិនចិនសម្លឹងឃើញការពង្រីកអធិបតេយ្យតាមរយៈការផ្តល់ផលប្រយោជន៍សេដ្ឋកិច្ច រីអាយអាមេរិកតែងតែឲ្យដម្លៃខ្ពស់លើតម្លាក់តំណងសន្តិសុខជាមុនចេះស្ដែងនៅក្រោមគណិតបដុយផ្ដាំខ្សែក្រវ៉ាត់នឹងផ្លូវ BRI បានតេទៀងប្រទេសជាច្រើនឲ្យចូលរួមជាមួយចិនមិនថាប្រទេសនោះជាសម្ព័ន្ធមិត្តអាមេរិកឬក៏មិនមែននោះទេដូច្នេះទៅពនឹងពេលនិយាយដល់ប្រយោជន៍សេដ្ឋកិច្ចជាមួយចិនវាតែងតែធ្វើឲ្យប្រទេសទាំងនោះនៅតែស្ទាក់ស្ទើរក្នុងការចូលរួមជាមួយสหรัฐអាមេរិកឲ្យពេញតំហឹងដើម្បីប្រឆាំងចិនហើយ ពេលខ្លះវាក៏ធ្វើឲ្យសម្ព័ន្ធភាពអាមេរិកចុកខសាយឬមានការខ្វែងគំនិតគ្នាឬក៏បែកបាក់គ្នាក៏មានក្នុងសតវត្សទី21នេះការប្រជែងរវាងពួកមហាអំណាចដូចជាចិននិងអាមេរិកមិនមែនជាការប្រជែងអធិបុលខាងមនុស្សគំវិជ្ជាដោយកាលសម័យអាមេរិកនិងសូវៀតនោះទេតែវាជាការប្រជែងគ្នាខាងសេដ្ឋកិច្ច គេមិនអាចនិយាយបានថាតើយុទ្ធសាស្ត្ររបស់អាមេរិករីចិនដែលមានប្រសិទ្ធភាពជាងខាងណាឡើយតែអ្វីដែលគេអាចមើលឃើញនោះគឺការលេចត្រដែតឡើងនៃឥទ្ធិពលលើឆាកអន្តរជាតិខណៈឥទ្ធិពលអាមេរិកថយចុះជារឿងមិនអាចប្រកែកបានហើយសម្បីតែរដ្ឋបាលលោកប្រធានាធិបតីអាមេរិកលោក Joe Biden ក៏បានធ្វើស្គាត់រឿងនេះដែរនៅក្រោមរដ្ឋបាលលោក Biden ចិនគឺជាគូប្រជែងភូមិសាស្ត្រនយោបាយដ៏ធំបំផុតរបស់សហរដ្ឋអាមេរិកក្នុង សតវត្សទី21នេះតែអាចប្រម៉ូទ thonthien គ្រប់យ៉ាងទាំងសេដ្ឋកិច្ចយោធារហូតដល់បច្ចេកវិទ្យាដើម្បីប្រឆាំងអាមេរិកកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ